សេចក្តីជូនដំណឹងស្តីពីការប្រារព្ធពិធីបុណ្យអុំទូកនិងបណ្ដែតប្រទីបឆ្នាំ2019គណៈកម្មការរៀបចំពិធីបុណ្យអុំទូកនិងបណ្ដែតប្រទីបខេត្តបាត់ដំបងមានកិត្តិយសសូមគោរពជម្រាបជូនព្រះថេរានុថេរៈគ្រប់ត្រៃអង្គសម្ដេចអាយដាមលោកជំទាវអ្នកឧកញ៉ាលោកលោកស្រីពាណិជ្ជករអាជីវករនិងប្រជាពលរដ្ឋទូទាំងខេត្តជ្រាបថាដើម្បីអបអរសាទរក្នុងពិធីបុណ្យអុំទូកអបមុខសំពះព្រះខែនិងបណ្ដែតប្រទីបនាពេលខាងមុខក៏ដូចជារក្សាបាននៅប្រពៃណីទំនៀមទម្លាប់ខេត្តបាត់ដំបងនឹងរៀបចំប្រារព្ធពិធីបុណ្យអុំទូកនិងបណ្ដែតប្រទីបឆ្នាំ2019លើកទី19នៅថ្ងៃចេញព្រះវស្សានាថ្ងៃសៅរ៍អាទិត្យ14-15កើតខែអាសត់ឆ្នាំកុលឯកសារពុទ្ធសករាជ2563ដែលត្រូវនឹងថ្ងៃទី12-13ខែតុលាឆ្នាំ2019នៅតាមបណ្ដោយស្ទឹងសង្កែក្រុងបាត់ដំបងខេត្តបាត់ដំបងចាប់ពីស្ពានសម្ដេចតេជោហ៊ុនសែនដល់កូស្ពានថ្មថ្មីពិធីនេះក៏មានការរៀបចំការតាំងពិព័រណ៍ពាណិជ្ជកម្មភូមិមួយផលិតផលមួយព្រមទាំងមានការប្រគំតន្ត្រីបុរាណសម័យនៅបរិវេណដើមពោធិ៍សួននាគបាញ់ទឹកការបាញ់កាំជ្រួចបង្ហោះគោមនិងបណ្ដែតប្រទីបនាពេលរាត្រីមានរយៈពេល5ថ្ងៃចាប់ពីថ្ងៃទី9ដល់ថ្ងៃទី13ខែតុលាឆ្នាំ2019គណៈកម្មការរៀបចំពិធីបុណ្យអុំទូកនិងបណ្ដែតប្រទីបខេត្តបាត់ដំបងសូមនិមន្តនិងគោរពអញ្ជើញព្រះថេរានុថេរៈគ្រប់ព្រះអង្គសម្ដេចអាយដាមលោកជំទាវអ្នកឧកញ៉ាលោកលោកស្រីចូលរួមពិធីនេះឲ្យបានច្រើនកកនិងឧបត្ថម្ភគាំទ្រដើម្បីញ៉ាំងឲ្យការប្រារព្ធពិធីនេះកាន់តែមានភាពអធិកអធមនិងប្រកបដោយបរិយាកាសសប្បាយរីករាយថ្ងៃពុធ4កើតខែអាសត់ឆ្នាំកុលឯកសារពុទ្ធសករាជ2563បាត់ដំបងថ្ងៃទី2ខែតុលាឆ្នាំ2019រដ្ឋបាលខេត្តបាត់ដំបងអំទូកបញ្ច្រាំខ្យល់ត្រឡប់មកដល់ចាំ